ចលនានេះជាទីមេត្រីអ្នកវិភាគនយោបាយលើកឡើងថាការដែលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីបង្ហោះសារបដិសេធរដ្ឋមន្ត្រីក្រសួងមហាផ្ទៃគឺលោកសខេងចូលរួមបង្ការរដ្ឋាភិបាលបង្រួបបង្រួមជាតិជាមួយនឹងគណៈបកសង្គ្រោះជាតិនោះថាមិនអាចទៅរួចឡើយចាសសកម្មជនបកប្រឆាំងឯនោះវិញយល់ថាគំនិតបដិសេធនេះគឺជារឿងល្អពីព្រោះលោកសខេងគឺជាមនុស្សកណ្ដាលដែលអាចរួមគ្នាធ្វើការងារដើម្បីជាតិបានចាសសូមស្ដាប់សេចក្តីរាយការណ៍រឿងនេះរបស់លោកមានរិទ្ធដូចតទៅអ្នកវិភាគនយោបាយមើលឃើញថាសាររបស់លោកសំរងស៊ីគ្រាន់តែជាការស្មើស្មៃក៏ប៉ុន្តែសកម្មភាពជាក់ស្ដែងនឹងមិនអាចទៅរួចនោះទេបណ្ឌិតឡៅមង្ហៃប្រាវិសុវស៊ីស្រីនៅថ្ងៃទី30ខែសីហាថារដ្ឋមន្ត្រីក្រសួងមហាផ្ទៃលោកសខេងទំនងជាមិនអាចចូលរួមជាមួយលោកសំរងស៊ីដែលចង់បង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិនោះទេលោកបញ្ជាក់ថារដ្ឋមន្ត្រីរូបនេះគឺជាបុគ្គលគ្រឹះរឹងមាំរបស់គណៈបកប្រជាជនកម្ពុជាដែលមានអំណាចអាចរស់នៅមានសេចក្តីសុខគ្រប់គ្រាន់ហើយបន្ថែមពីនេះលោកថារដ្ឋាភិបាលបង្រួបបង្រួមជាតិនោះក៏គ្មានយុទ្ធសាស្ត្រនិងសកម្មភាពអ្វីដើម្បីអូសទាញលោកសខេងឲ្យចូលរួមបានដែរចំពោះការដែលអ្នកលេង Facebook មួយចំនួនបង្ហោះសារគាំទ្រគំនិតប្រួយផ្ដាំរបស់លោកសំរងស៊ីវិញអ្នកវិភាគនយោបាយរូបនេះយល់ថាករណីនេះគ្រាន់តែជាការជ្រួលជ្រើមតាមគ្នាតែប៉ុណ្ណោះក្នុងកាលៈទេសៈឥឡូវនេះគឺមនុស្សជ្រើមចឹងទៅចាណាអត់សូវគិតគូរអីថាតើវាទៅរួចមិនរួចឬក៏ជាសកម្មភាពជាក់ស្ដែងវាមានលក្ខណៈនិងធៀបផ្សំអីគួរឲ្យយើងទុកចិត្តថាអានឹងគឺអាចបង្កើតទៅបាននិយាយឲ្យសរុបទៅគឺអ្នកដែលមានគំនិតបែបចឹងឲ្យសັບសាយគំនិតហ្នឹងណាទីមួយកាន់តែបានផ្សព្វផ្សាយគំនិតហ្នឹងឲ្យគេស្គាល់តែប៉ុណ្ណឹងក៏ប៉ុន្តែគឺអាចមានគេហៅថាអត្ថភាពអាចដែលបោកបញ្ឆោតក៏ថាបានដែរការលើកឡើងរបស់អ្នកវិភាគរូបនេះធ្វើឡើងក្រោយពេលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិលោកសំរងស៊ីបានបង្ហោះសារអមដោយរូបថតលោកសខេងនិងលោកសំរងស៊ីចាប់ដៃគ្នានៅលើបណ្ដាញសង្គម Facebook កាលពីយប់ថ្ងៃទី29ខែសីហាថាការបង្កើតរដ្ឋាភិបាលបង្រួបបង្រួមជាតិដែលមានលោកសុកខេងចូលរួមផងគឺជាគំនិតដ៏ត្រឹមត្រូវមួយការបង្ហោះសាររបស់លោកសំរងស៊ីបែបនេះគឺក្នុងពេលដែលលោកសុកខេងកំពុងស្ថិតនៅក្នុងប្រទេសបារាំងភ្លាមៗក្រោយពេលបង្ហោះសារនេះមានអ្នកលេង Facebook ជាច្រើនអ្នកបានបង្ហោះសារគាំទ្រចំពោះគំនិតផ្ដួចផ្ដើមនេះព្រមព្រៀងម្ចាស់បណ្ដាញសង្គម Facebook ឈ្មោះ Haivana សរសេរថាយើងទាំងអស់គ្នាស្វាគមន៍វត្តមានរបស់លោកសខេងចូលរួមបង្កើតរដ្ឋាភិបាលបង្រួមជាតិដើម្បីរំដោះប្រទេសចេញពីគ្រួសារលោកខុនសែនវិសុវអាស៊ីស្រីមិនអាចតតងแนะនាំពាក្យក្រសួងមហាផ្ទៃលោកខៀវសុភ័ក្រនិងប្រធានអង្គភិបแนะនាំពាក្យរដ្ឋាភិបាលលោកផៃសិផានបាននៅឡើយទេនៅថ្ងៃទី30ខែសីហាប៉ុន្តែលោកខៀវសុភ័ក្របានប្រាប់កាសែតក្នុងស្រុកថាអាជ្ញាធរកម្ពុជាកំពុងស្រាវជ្រាវតាមចាប់អ្នកដែលបង្ហោះសារថាលោកសុកខេងទៅពិភាក្សាជាមួយលោកសំរងស៊ីដើម្បីបង្កើតរដ្ឋាភិបាលបណ្ដោះអាសន្ននៅប្រទេសបារាំងប្រពន្ធដដាលបញ្ជាក់ថាទង្វើបែបនេះគឺជាការបង្កចលាចលទោះយ៉ាងណាចំពោះការប្រកាសជារឿយៗរបស់លោកសំរងស៊ីថាលោកសុកខេងចង់រួមដៃគ្នាជាមួយលោកនោះលោកសុកខេងនៅតែរក្សាភាពស្ងៀមស្ងាត់ដែលមិនដែលចេញមុខផ្ទាល់ខ្លួនបដិសេធនោះទេរហូតមកទល់ពេលនេះក៏ប៉ុន្តែលើកនេះកូនប្រុសបង្ការរបស់លោកសខេងនឹងជារដ្ឋលេខាធិការក្រសួងអប់រំលោកសសុខាបានចេញមុខបដិសេធចំនួនឪពុករបស់លោកថាវត្តមានឪពុករបស់លោកនៅប្រទេសបារាំងគឺដើម្បីពិនិត្យសុខភាពសត្វសាស្ត្រពុំមានជួបអ្នកនយោបាយណាម្នាក់នោះឡើយលោកចាត់ទុកថាការលើកឡើងបែបនេះគឺជាការបំភាន់មតិជាតិនិងអន្តរជាតិនៅក្នុងគោលបំណងកេងចំណេញនយោបាយនិងចង់បំបែកបំបាក់ផ្ទៃក្នុងរបស់គណបកប្រជាជនកម្ពុជាជុំវិញរឿងនេះប្រធានគណៈបកសង្គ្រោះជាតិប្រចាំខេត្តស្វាយរៀងដែលកំពុងភៀសខ្លួននៅប្រទេសថៃលោកម៉ៅវិបុលមានប្រសាសន៍ថាលោកគាំទ្រសាររបស់លោកសំរងស៊ីពីព្រោះលោកសខេងគឺជាមនុស្សកណ្ដាលអាចធ្វើការងាររួមគ្នាជាមួយគណៈបកសង្គ្រោះជាតិបានដើម្បីដោះស្រាយបញ្ហារបស់ជាតិលោកចាត់ទុកការលើកឡើងរបស់មន្ត្រីជាន់ខ្ពស់ក្រសួងមហាផ្ទៃនេះថាគឺជាការគំរាមកំហែងបំបិតសិទ្ធិសេរីភាពនៃការសម្ដែងមតិរបស់ប្រជាពលរដ្ឋតែនេះជាការភ័យព្រួយរបស់គណៈបកប្រជាជនក៏ដូចជាក្រុមរបស់លោកហ៊ុនសែនបើយើងមើលទៅនៅក្នុងប្រទេសកម្ពុជាគម្រាមកំហែងពលរដ្ឋរហូតអញ្ចឹងសូមឲ្យគិតគូរពីបញ្ហាជាតិប្រជាពលរដ្ឋឲ្យបានច្បាស់លាស់មែនទែនព្រោះរឿងចាប់ចងប្រជាពលរដ្ឋវាច្រើនឆ្នាំមកហើយតែគ្រាន់តែគ្នាហោះសារនិយាយរឿងប៉ិតក៏ជាប់គុកដែរហើយគ្រាន់តែគ្នាប្រហោះសារនឹងចង់បានឲ្យគណៈបកសង្គ្រោះជាតិដំណើរការឡើងវិញពិសេសថ្នាក់ដឹកនាំគណៈបកសង្គ្រោះជាតិជាមួយនឹងគណៈបកប្រជាជននឹងដោះស្រាយបញ្ហាជាតិហើយយើងទៅចាប់ប្រជាពលរដ្ឋដាក់គុកចឹងមិនត្រូវទេ
การปิดงานตีมาภายปีค่าเสียหายรัฐมนตรีกระทรวงมหาดไทยลูกซอกเฮงบานทัวร์ดำเนินเตอร์ไปเตะบารังระยะเปลี่ยนปีสัปดาห์กรมแฮดพอลเมียนทุเรศตัวคลุนดำเนินตัวสนักงานนี้ตระบานแนววิพิณโยบายมวยจำนวนเชี่ยวพิเศษกรมปะประชังจับปารอมได้จัดตกเรื่องนี้ท่าเชี่ยวสัญญาณวิจิมีนมวยได้ลูกซอกเฮงอาหนึ่งจูบปีพิศาจมวยธนาดังนอมคณะปะสังครุจิตเชียนตะโลกาดอสไลวิบันโยบายในกัมพูชีพยาบาลเมรัตวิชัวซีสไรรีกาปีรัตนีวอชิงตัน